មកចឹងក្រោយអតីតភរិយាផល្លាហេតុពីខ្លួនខ្ទេចអត់អេ ඩ් មីនចਿੰចក់ហាក់មិនសូវខ្វល់ថែមទាំងវឹងហត់សាដាស់ទៀតទៅប្រពន្ធ4ចំណុចធំធំវិញថាចាសូមរំលឹកឡើងវិញនៅយប់ថ្ងៃទី28ខែមេសាឆ្នាំ2022តាមកិច្ចសន្យាផល្លាប្រពន្ធចਿੰចក់បានធ្វើការ лайн ម្ដងទៀតជាការ лайн ចុងក្រោយនិយាយពីអេ ඩ් មីនចក់ ចាក់ឲ្យខ្ទេចតែម្ដងដែលមានផតាងជាចរានមកបញ្ជាក់ព្រមទាំងល िख ាត់លែងលះរួញម្ដងហើយដែលមានចាក់ដោយការមុនគឺមានចំនួនត្រូវបានលែងលះឲ្យគាត់ត្រូវគ្នាវិញរួចក៏មិនបានចោអេតាស៊ីវិលដែរចាក់មិនបានចោអេតាស៊ីវិលវិញដែរចាអ្នកនេះត្រែងផលាប្រាប់គ្រប់គ្នានៅក្នុងម្ដងសង្គម Facebook ទាំងអួលដើមកថា ខ្ញុំសូមចាក់ লাই បកស្រាយជាសាធិរណៈដើម្បីឲ្យបងប្អូនយល់ឲ្យជ្រាបថាមូលហេតុអីបានខ្ញុំលែងគ្នាមូលហេតុអីបានខ្ញុំឱកាសអត់ធ្មត់បន្តដំណើរជីវិតជាមួយនឹងចិញ្ចាចទៀតចា៎ហើយចាប់ពីថ្ងៃដែលខ្ញុំ লাই នេះតទៅសូមសូមបញ្ចប់រឿងជាមួយចិញ្ចាចហើយបុគ្គលនេះក៏មិនមែនជាស្វាមីខ្ញុំទៀតទេចាអញ្ចឹងគាត់ចង់ឆាតទៅស្រីណាគាត់ចង់ធ្វើ អំពើដែលសង្គមមិនទទួលស្គាល់បែបនេះក៏អត់មានបះពាល់ជាមួយនឹងខ្ញុំដែរពីព្រោះខ្ញុំមិនមែនជាភាររិច្ចីរបស់គាត់ទេខ្ញុំចង់បញ្ជាក់ជូនបងប្អូនប៉ុណ្ណឹងថាមូលហេតុអីដែលខ្ញុំត្រូវលាយចា៎ហើយលានជែបដែលចော့ជីគឺជារបស់ខ្ញុំទេអញ្ចឹងខ្ញុំនឹងយកមកវិញតាមលិខិតកិច្ចសន្យាដែលបានចែងមកព្រោះបងគ្មានអីទេសំបីទីលានផ្ទះក៏គ្មាននៅនៅជាមួយប្រពន្ធសោះ ដែលនេះបានបន្តទៀងរំជួលចិត្តថាចាប់ពីថ្ងៃនេះតទៅខ្ញុំឡើងមានតំណែងតំណងជាមួយនឹងបកគលម្នាក់នេះទៀតហើយចា៎មកដល់ថ្ងៃរសៀលទី29ខែមេសាឆ្នាំ2022ស្រាប់តែចា៎ធ្វើតាមការសន្យាមិនបានថាឡាយតែម្ដងជាប់មិញទៀតទេគឺឡើងឡាយទៀតហើយប៉ុន្តែមានការភ្ញាក់ផ្អើលម្ដងទៀតធ្វើចិត្តមិនបានដាក់ចំចំរឿងប្អូនស្រីថ្លៃ រឿងកាន់ជើងបងប្រខខ់រឿងគិតឡើងវិញទៅប្អូនបងធ្វើអីប្អូនបានប្អូនស្អាប់បងហើយចាំណាអូនកាលបងយកចောက်មានចាំអត់បងយកអូនមកនៅផ្ទះចាញ់ពិភពជ្រំហើយការពីចាការមកពីឲ្យអូនធ្វើការឲ្យបងមែនចាការវិញមុនចា ឲ្យគាត់នឹងចាំធ្វើការឲ្យបងមែនតែបងឲ្យប្រខាយអូន500ដុល្លារណាខៃដំបងបងទុកប្អូនដូចប្អូនស្រីបងកាំអញ្ចឹងឲ្យអូនតែងតែនោមបញ្ហាច្រាណាស់នោមមកឲ្យបងបងរោគលែងលាក់គ្នា4 5ដងហើយអូនមានចាំទេដោយសារប្អូនឲ្យផឹកទឹកឲ្យដឹងប្រភពផង បងខំអណិតជោកអូនមកគ្រាន់តែកាត់លេខភ្នียวប្អូនកាត់មិនត្រូវផងហើយកាលមុនប្អូនមកពីណាអូនត្រូវចាំពីមុនប្អូនធ្វើការរងចាក់អង្គុយ D ឲ្យគេរហូតដល់កាត់ឬដុំបាត់ចាំឲ្យបងប្រាប់ប្អូនថាគំរូពឹងចាក់អណិតគ្នាផងក្រោយបែកពីបងអូនទុកអនាគតគាត់ផងអណិតគាត់អូន គាត់បាយពីបងទៅគាត់គ្មានអ្វីទៀតទេបងប្អូនចាបងប្រុសប្អូនធ្វើរឿងមិនកបបីសម្រាប់បងតែប្អូនបាយជា share រឿងសប្បាយចិត្តដាក់បងទៅវិញអូនអាយុ30ឆ្នាំជាងហើយបើអូនធ្វើអីមិនកើតអូនទៅប្រភពដើមចាធ្វើការ D ឲ្យគេទៀតទៅចាជិះចុងក្រោយបងសុំតែសុកទេហើយផ្ដាំ បងផ្ដាំមួយទៀតកម្ពុជាមានពិតឲ្យសង្ឃឹមបងអូនល្អជាងបងតាចោះឲ្យបងផ្ដាំមួយទៀតរាល់ថ្ងៃខ្ញុំមានអ្វីៗគ្រប់យ៉ាងលុយលានទៀតតែបងអភ័ព្វតែមួយទេគឺប្តីឲ្យมันខ្វះទេអ្នកចង់បានបងมันចាំយូរក្រោយអតីតបរិយាឡាយរួចស្រាប់តែ admin ជាងច្បាស់បន្តផុសរូបលេងកលាដោយស្នាមញញឹម ភាពរីករាយដូចជាមិនខ្វល់ខ្វាយនឹងការជីចាប់របស់ប្រពន្ធឡាយដោយក្នុងសាននោះបានលើកឡើង4ចំណុចធំធំសម្រាប់ខ្សែជីវិតរបស់អេ ඩ් មីនចិញ្ចក់ទី1គឺរឿងគ្រួសារត្រូវដោះស្រាយទី2ការងារត្រូវធ្វើទី3ត្រូវចាកិលាត្រូវបកខាត់ទី4មានមជ្ឈការបញហើយ ជាក្រៃមកមហាជនឃើញការផុសរបស់ admin ចិញ្ចក់រួចម្នាក់ម្នាក់នាំគ្នាខមមិនព្រាបថាស៊ូស៊ូឡើងបងប្រော့មុនដេកដោះធ្មេញផងវិញកុំខ្វល់ធ្វើការលេងកីឡាដើម្បីសុខភាពបាយហើយដេកខំលេងកីឡាទៅគ្មានបញ្ហារឿងប្រមេះទឹកបាយណាប្រូចកប្រមេះទឹកបាយជាដាច់នៅ ជាប្រិយមិត្តដែលស្ដាប់ជាទីក្រប់និងជាទីមិត្តស្រីចាសម្រាប់អតីតបធម្មនដែលនឹងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចារង់កំផកខុសឆ្គងទាំង lain សូមខន្តីអធ្យាស្រ័យចាហើយយើងជួបម្ចាស់បើសិនជាបងប្អូនពេញចិត្តនៅវីដេអូនេះសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានបធម្មនថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមគោរពលា